Bonjour à toutes et à tous. Comment allez-vous? J'espère que vous allez très bien. Aujourd'hui, je vais vous partager une nouvelle leçon portant sur les prépositions avec les lieux, par exemple la ville, les pays ou les continents.បាទសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះគឺខ្ញុំនឹងចែករំលែកមេរៀនថ្មីមួយដែលយើងនឹងសិក្សាទៅលើថ្នាក់ préposition ហើយជាថ្នាក់ដែលយើងនិយមប្រើជាមួយនឹងទីក្រុងជាមួយនឹងប្រទេសជាមួយនឹងទ្វីបអូខេសូមអ្នកទាំងនេះពិនិត្យមើលឧទាហរណ៍ជាមួយនឹងខ្ញុំនៅពេលនេះគឺជា clear សន្ទនារវាងមនុស្សពីរនាក់A គាត់បានសួរទៅកាន់ B veuillez-vous do អូនេះយើងស្គាល់អូនេះប្រើថាឯណាអូខេគឺជាពាក្យសួររកទីកន្លែងប៉ុន្តែសូមមើល D apostrophe នេះពាក្យពេញអីគេពាក្យពេញវាគឺ the ហើយđâyបានទៅជា D apostrophe ដោយសារតែស្រៈ O ក៏ស្រៈលុបស្រៈមួយដាក់ apostrophe នៅតោះនេះអញ្ចឹងកន្លែងនេះគឺជាធ្នាក់ the ណាធ្នាក់ the បើយើងប្រៀបធៀបជាមួយនឹងភាសាអង់គ្លេសកន្លែងនេះគឺវាស្មើនឹងfrom ណាតោះនេះអូខេ veuillez-vous do អ្នកឯងមកពីណាអូខេអ្នកឯងមកពីណា B ក៏ឆ្លើយតប Je suis né au Cambodge mais j'habite en France à Paris B ហ្នឹងគាត់ជាមនុស្សស្រីណាគាត់ជាមនុស្សស្រីគាត់ឆ្លើយថាខ្ញុំកើតនៅក្នុងប្រទេសកម្ពុជាប៉ុន្តែខ្ញុំរស់នៅប្រទេសបារាំងនៅទីក្រុងប៉ារីសណាបងប្អូនហើយខ្ញុំសូមបញ្ជាក់ទីដែរបងប្អូនណាទម្រង់នេះគេហៅថា suis né នេះគឺជាទម្រង់ passé composé ពាក្យថា passé composé មានថាអតីតកាលណា past simple ណាក៏ហើយនៅវីដេអូបន្តទៀតគឺខ្ញុំនឹងបញ្យល់អ្នកទាំងអស់គ្នាអំពីការប្រើប្រាស់ណា passé composé អូខេអញ្ចឹងអត់តតែអ្នកទាំងអស់គ្នារងចាំអូខេហើយបើសិនជាអាចអ្នកទាំងអស់គ្នាមិនទាន់ចុច subscribe ទេសូមជួយចុច subscribe ដើម្បីកុំឲ្យរំលងមេរៀនណាមួយដែលខ្ញុំចែកជូនណាបងប្អូនអូខេបន្តមើលទៀតអញ្ចឹងគាត់ថា Je suis né au Cambodge mais j'habite en France à Paris នៅកន្លែងនេះអ្នកនរខ្ញុំចង់អ្នកនរសង្កេតទៅមើលពាក្យថា O ពាក្យអងពាក្យ A O អង A គឺសុទ្ធតែជាធ្នាក់អ្នកនរសុទ្ធតែជាធ្នាក់អូខេ O អង A អូខេទៅទៀតខ្ញុំប្រាប់ថាហើយបើយើងប្រើ O ហើយយើងប្រើអងហើយយើងប្រើ A d'accordអូខេឥឡូវសូមមើលការប្រើប្រាស់ a on de យើងប្រើធ្នាក់ a ធ្នាក់ on ធ្នាក់ de នៅពេលណា sont des prépositions de lieu អញ្ចឹង a on de នេះគឺសុទ្ធតែជាធ្នាក់នៃទីកន្លែងតែក៏ lieu គឺទីកន្លែងសូមមើលទី1គឺ a on a និង on indique អូខេ a et on indique le lieu où on est et où on va គេថា a និង o ហ្នឹងគឺចង្អុលបង្ហាញអំពីទីកន្លែងដែលយើងនៅនិងទីកន្លែងដែលយើងទៅណាបងប្អូនមួយនៅមួយទៅd'accord សូមមើលឧទាហរណ៍នេះ il habite en Chine il va à Tokyo ជិះសូមមើលឃ្លាទី1 il habite en Chine យើងប្រើធ្នាក់ on ហើយនេះបានយើងប្រើ on បងប្អូនហើយនេះយើងប្រើ onខ្ញុំនឹងបញ្ជាក់អ្នកទាំងអស់គ្នាពីការប្រើប្រាស់អងណាអូខេអញ្ចឹងកន្លែងនេះគឺខ្ញុំគ្រាន់តែទាញអ្នកទាំងអស់គ្នាណាគ្រាន់តែចង់អ្នកទាំងអស់គ្នាសង្កត់ធ្ងន់ទៅលើយើងប្រើអងយើងប្រើអានៅពេលណាដល់ក៏អញ្ចឹងទីនេះគឺយើងប្រើអងដោយសារតែ Chine គឺ la Chine អូខេបន្តមកទៀតគឺយើងប្រើ il va à Tokyo ខ្ញុំប្រើធ្នាក់ a អូខេធ្នាក់ a à Tokyo ជា Tokyo យើងដឹងជាទីក្រុងណា la villeបន្តមកទៀតគឺយើងមានធ្នាក់ de ប្រើនៅពេលណាអូខេ de indique le lieu d'où on vient កាលណាយើងប្រើធ្នាក់ de ទាំងនេះណាគឺចង់បញ្ជាក់ថាទីកន្លែងណាមួយដែលយើងមកពីអូខេឧទាហរណ៍ថាខ្ញុំមកពីខេត្តកំពង់ចាមអញ្ចឹងយើង de កំពង់ចាម
ok rồi cái dương ta je viens de la Provence de Kampong Cham được có ba được kia chẳng trong này chấm nắm đó đỡ cứ mình tham một pì ok đỡ cứ một pì a nó cứ từ a nó cứ từ được có châu thì họ thì clear nè il arrive de Rome rồi cái dương an shop il arrive de Rome mấy tham ấy quạt một pi thì krong Rome nè quạt một pi thì krong Rome được có de Rome dương khơi nhé Rome nó cái chưa cả lại là dương chạy tranh mà hơi nó dương một pi Rome nữa được có mình nên chẳng ở đó sau mơ bắt đầuទៀតa hay năng de sont utilisés devant le nom de ville ตอนนี้ส่งចំណាំណាcái này cái pra a ឬក៏ pra de គឺ pra នៅពីមុខនាមដែលបញ្ជាក់អំពីទីក្រុងឧទាហរណ៍ថា je viens de Phnom Penh je suis de Kampong Cham je suis de Siem Reap d'accord chứយើងបញ្ជាក់ពីទីកន្លែងទីក្រុងហើយណាបងប្អូននេះទីក្រុងហើយហើយ a ក៏អញ្ចឹងដែរតើនេះសូមមើល je suis à Phnom Penh ពាក្យថា être à តើនេះចំណាំណា être à être à នេះគឺចង់បញ្ជាក់ថាកន្លែងដែលយើងនៅឧទាហរណ៍ je suis à Phnom Penh ខ្ញុំនៅភ្នំពេញ je suis à បាត់ដំបងខ្ញុំនៅបាត់ដំបងណាក៏chứ je suis à Phnom Penh គឺខ្ញុំនៅភ្នំពេញ je viens de Kampong Cham de គឺមានថា2អញ្ចឹង je viens គឺ venir គឺ venir de តោះនេះចំណាំណា venir គឺ venir de មកគឺមកពីអូខេអញ្ចឹង clear នេះ je viens de Kampong Cham គឺមានថាខ្ញុំមកពីខេត្តកំពង់ចាមណាខ្ញុំប្រើ de អញ្ចឹងតើនេះឃើញទេ je viens de Kampong Cham អូខេអញ្ចឹងតោះនេះចំណាំទៅ a de ហ្នឹងគឺប្រើប្រាស់ជាមួយនឹងទីក្រុងណាឬក៏ខេត្តអូខេហើយខេត្តហ្នឹងតោះនេះអាចមាន2បើសិនជាយើងចង់បញ្ជាក់ថាខេត្តអូខេយើងបន្ថែមពាក្យថា Provence ជួយទៅខ្ញុំនិយាយថាខ្ញុំមកពីខេត្តកំពង់ចាមខ្ញុំអាចនិយាយបានពីររបៀបទី1គឺ je suis de Kampong Cham ទី2គឺយើងអាចនិយាយថា je suis de la Provence de Kampong Cham d'accord បានទាំងពីរមួយណាក៏បានដែរហើយមួយទៀតខ្ញុំចង់បញ្ជាក់ដែរថា a និង de ហ្នឹងយើងប្រើហ្នឹងចំពោះទីក្រុងគឺវាអត់មាន article ទេឧទាហរណ៍ថាភ្នំពេញអត់មានលើភ្នំពេញអត់មានឡាភ្នំពេញទេណាបងប្អូនអញ្ចឹងឈ្មោះទីក្រុងគឺមិនមាន article ទេអូខេខុសពីប្រទេសណាប្រទេសมันមាន article ឧទាហរណ៍ថា Camboge គឺ le Camboge France គឺ la France អូខេចំណុចទី2 devant un nom de pays masculin តោះនេះសូមមើលណានៅពេលនេះគឺខ្ញុំនិយាយអំពី pays masculin pays masculin មានថាប្រទេសភេទប្រុសណាបងប្អូននេះប្រទេសអូខេប្រទេសភេទប្រុសแล้วก็អូខេប្រទេសភេទប្រុសអញ្ចឹងកាលណាពីមុខប្រទេសភេទប្រុសគឺខ្ញុំប្រើគេចូលមើល je suis né au Cambodge ខ្ញុំប្រើ o តើនេះមូលហេតុនេះបានចេញ o កន្លែងហ្នឹងយើងរៀនមកតែធ្នាក់ a ធ្នាក់ de តែមិនកន្លែងហ្នឹងចេញ o ដោយសារតែអីគេបងប្អូន Cambodge គឺ le Cambodge ធ្នាក់ a គឺ a តែពិត clear ហ្នឹងគឺយើងអាចសរសេរថាណាតែពិតយើងគិតថាចេះយើងសរសេរថាចេះ je suis né à le Cambodge ប៉ុន្តែនៅក្នុងក្បួនវេយ្យាករណ៍ភាសាបារាំងគឺយើងមិនអាចដាក់ a បូកជាមួយ le ចឹងបានទេនៅក្នុងនេះគឺអ្នកទាំងនេះអាចយក a បូកជាមួយ le ហើយវាចេញទៅជា o ចឹងហើយបានជាកន្លែងនេះយើងដាក់ថា je suis né au Cambodge ណាបងប្អូននេះចឹង o ហ្នឹងគឺមកពីអញ្ចេះមកពីធ្នាក់ a ហ្នឹងបូកជាមួយនឹង le ណាបងប្អូននេះ a បូក le វាចេញជា o ណាក៏ទី2 je viens du Cambodge នៅពេលនេះយើងឃើញធ្នាក់ du ហើយនេះបានចេញជា du ពីព្រោះ venir គឺ venir de ណាបងប្អូននេះ venir គឺ venir de ហើយ Cambodge គឺ le Cambodge នៅពេលនេះ de បូកជាមួយ le ចេញជា du អូខេអញ្ចឹងគឺមកពី de បូកជាមួយនឹង le ណាបងប្អូននេះអញ្ចឹងហើយបានជាកន្លែងនេះយើងប្រើ du ចំណុចទី3 quand le nom du pays au pluriel ណាបងប្អូននេះបើសិនជាយើងប្រើនៅពីមុខប្រទេសដែលជាពហុវចនៈឧទាហរណ៍ថា les Philippines les États-Unis les Pays-Bas អូខេ les Maldives d'accord គឺសុទ្ធតែជាប្រទេសពហុវចនៈហើយអញ្ចឹងយើងប្រើធ្នាក់នឹងយ៉ាងដូចម្ដេចសូមមើលឧទាហរណ៍ je vais aux États-Unis តើនេះយើងឃើញទេខ្ញុំប្រើ
o នេះមិនមែន o បែបនេះណាគឺ o avec x បន្ថែម x សួរថាហេតុអីបានចេញមកអញ្ចឹងពីព្រោះតោះនេះចំណាំមើល les États-Unis គឺធ្នាក់សំទោស article របស់វាគឺ les នៅពេលនេះគឺយើងយក a បូកជាមួយនឹង les a បូក les ចេញទៅជា o ណាបងប្អូននេះ a បូក les ចេញជា o ហើយកន្លែងនេះ je viens des États-Unis ក៏ដូចគ្នាដែរធ្នាក់ des នេះតាមពិតគឺមកពីគេបងប្អូននេះ de បូកជាមួយនឹង les បានវាចេញ des ណាបងប្អូននេះចំណាំណាអញ្ចឹងពីមុខប្រទេសដែលជាពហុវចនៈគឺយើងប្រើបើសិនជាធ្នាក់ a វាទៅជា o បើសិនជាធ្នាក់ de វាទៅជា de ណាបងប្អូននេះចំណាំកន្លែងហ្នឹងទី4 devant un pays féminin ou pays qui commence par une voyelle ចំពោះប្រទេសដែលជាភេទស្រីឬក៏ប្រទេសទាំងឡាយណាដែលវាផ្ដើមដោយស្រៈណាបងប្អូននេះប្រទេសភេទស្រីឧទាហរណ៍ថា la France អូខេប្រទេសទៀត La France, la Thaïlande, ok, សិតតែជាប្រទេសភេទស្រីហើយប្រទេសដែលផ្ដើមដោយស្រៈឧទាហរណ៍ថា Allemand ណាតោះនេះអូខេឧទាហរណ៍ថា Allemagne ឧទាហរណ៍ថា Espagne ឧទាហរណ៍ថា Italy អូខេគឺសិតតែជាប្រទេសភេទស្រីណាអញ្ចឹងបើសិនជាប្រទេសទាំងអស់ហ្នឹងយើងប្រើធ្នាក់ a គឺឡើងទៅជា a វាទៅជា ong ណាតោះនេះសូមមើលជាង je suis né en France យើងមិនអាចនិយាយថា je suis né à la France បានទេបងប្អូនណាអូខេចឹងចំណាំពីព្រោះអី France គឺ la France តោះនេះគឺ la France la France អូខេ la France ហើយនេះយើងប្រើធ្នាក់ a ធ្នាក់ a វាទៅជា ong ចុះបើសិនខ្ញុំប្រើធ្នាក់ de ខ្ញុំចង់និយាយថា je suis né ហើយយើងប្រើធ្នាក់ de តើយើងប្រើយ៉ាងម៉េច de la France je suis né de la France non មិនមែនទេណាកាលណាយើងប្រើធ្នាក់ de ពីមុខប្រទេសដែលជាប្រទេសភេទស្រីហើយវាផ្ដើមដោយព្យញ្ជនៈឧទាហរណ៍តែប្រទេសបារាំងអញ្ចឹងគឺ la France នៅពេលនេះយើងប្រើធ្នាក់ de គឺយើងនិយាយថា je suis de France មិនមាន de la មិនមាន de មិនមាន de ទេណាបងប្អូននេះគឺ de ទៅទេសូមឧទាហរណ៍ទី2 il habite en Iran អូខេគាត់រស់នៅប្រទេសអ៊ីរ៉ង់នៅពេលនេះអ៊ីរ៉ង់យើងឃើញជាប្រទេសដែលផ្ដើមដោយស្រៈអ៊ីអញ្ចឹងហើយយើងប្រើ ong ដូចគ្នាណាបងប្អូននេះយើងប្រើ ong ចុះបើសិនជាខ្ញុំចង់ប្រើកន្លែងនេះធ្វើឃ្លាមួយដែលប្រើប្រាស់ធ្នាក់ de តើខ្ញុំប្រើយ៉ាងដូចម្ដេចje suis né pardon je suis de Iran ឬក៏ je suis គេតោះនេះសូមស្ដាប់ណាកាលណាប្រទេសដែលផ្ដើមដោយស្រៈយើងប្រើធ្នាក់ de គឺយើងត្រូវដាក់ apostrophe អូខេអញ្ចឹង je suis d'Iran អូខេខ្ញុំមកពីអ៊ីរ៉ង់ណាបងប្អូននេះមានន័យអញ្ចឹងអូខេមួយទៀតបងប្អូននេះវីដេអូមួយនេះក៏មានតំណែងជាមួយនឹងវីដេអូមួយដែលយើងហៅថា article contracté ហើយអ្វីដែលយើងកំពុងតែរៀននេះបងប្អូននេះមាន ong មាន o មាន ox មានd apostrophe មាន de ហ្នឹងគឺវាតាក់ទងទៅនឹង article contracté បើសិនជាអ្នកបងប្អូននេះមើលមេរៀននេះហើយនៅតែស្រពេចស្រពិលសូមអ្នកបងប្អូននេះបន្តចូលទៅក្នុង YouTube របស់ខ្ញុំស្វែងរកវីដេអូដែលនិយាយអំពី article contracté ហើយខ្ញុំបានរៀបចំនៅតោះនេះរួចហើយណាតើប្រទេសណាខ្លះយើងប្រើធ្នាក់អីអូខេអូខេវីដេអូថ្ងៃនេះគឺចប់ទៅហើយខ្ញុំសង្ឃឹមថាអ្នកនរគ្នាយល់បានច្រើនហើយខ្ញុំសូមឲ្យអ្នកនរគ្នាចែករំលែកវីដេអូនេះឲ្យបានច្រើនដើម្បីទៅដល់អ្នកដែលគាត់ស្រឡាញ់ចូលចិត្តរៀនភាសាបារាំង Oui je vous remercie d'avoir regardé à la prochaine អូខេយើងជួបគ្នាពេលក្រោយទៀត Au revoir